ខ្ញុំបាទផុនរតនា B2B Cambodia នេះគឺជាបច្ចុប្បន្នភាពទីផ្សារសម្រាប់ថ្ងៃទី11ខែមិថុនាឆ្នាំ2024សន្ទុះផ្សារមូលបត្រកម្ពុជាបានបិទដោយការឡើងថ្លៃបន្តិចនៅថ្ងៃនេះដែលត្រឹមតែ 0.01 ពិន្ទុដែលកើនឡើងដល់ 409.07 ទំហំជួញដូរសរុបនៅមានកម្រិតស្រាលប៉ុន្តែខ្ពស់ជាងការពីម្សិលមិញដែលមានភីហ៊ុនចំនួន 107,809 ដែលបានផ្លាស់ដូរដៃក្នុងតម្លៃជួញដូរសរុប 523.3 លានរៀលឬប្រហែល 126,500 ដុល្លារអាមេរិកនៅលើផ្ទាំងផ្សារគោលភីហ៊ុនតែ2ប៉ុណ្ណោះគឺធនាគារអេស៊ីលីដាបានកើនឡើង 0.27% ឬ20រៀលដល់ 7,520 រៀលក្នុងមីហ៊ុននិងកំពុងផែស្វ័យ័តក្រុងប្រសេនុបានកើនឡើង 0.16% ឬ20រៀលទៅ 12,300 រៀលក្នុងមីហ៊ុនមិញលីជាគុជ education និងក្រុមហ៊ុនសាយកាតតម្លៃបារាសានដេធីគណៈក្រុមហ៊ុនផ្សេងទៀតនៅលើផ្ទាំងផ្សារគោលបានឃើញ%ធ្លាក់ចុះអ្នកដែលមានភាគរយចាញ់ច្រើនជាងគេនៅថ្ងៃនេះគឺក្រុមហ៊ុន Plastic Cambodia PLC ដែលបានធ្លាក់ចុះ 1.79% ឬ40រៀលមក 2,190 រៀលក្នុងមីហ៊ុនបន្ទាប់មកគឺ Dabon សេដ្ឋកិច្ចពិសេសភ្នំពេញដែលបានធ្លាក់ចុះ 0.89% ឬ20រៀលមកនៅ 2,220 រៀលក្នុងមីហ៊ុននៅលើផ្ទាំងផ្សារកំណើនក្រុមហ៊ុន DBD Engineering បានកើនឡើង 2.68% ឬ60រៀលទៅ 2,300 រៀលក្នុងមីហ៊ុនខណៈដែលក្រុមហ៊ុន GS Land នៅរក្សាតម្លៃដដែលក្រុមហ៊ុន DBD Engineering គឺជាក្រុមហ៊ុនដែលត្រូវបានជួយដោយច្រើនជាងគេនៅថ្ងៃនេះដែលមានភាគហ៊ុនចំនួន 181,090 ភាគហ៊ុនដែលបានជួយដោក្នុងតម្លៃសរុប 415.2 លានរៀលឬប្រហែល 108,000 ដុល្លារអាមេរិកដែលស្មើនឹង 99% នៃភាគហ៊ុនដែលត្រូវបានជួញដូរនៅលើផ្ទាំងផ្សារកំណើននិងប្រហែល 62% នៃភាគហ៊ុនទាំងអស់ដែលត្រូវបានជួញដូរនៅលើទីផ្សារហ៊ុនទន្ទឹមនឹងនេះធនាគារអេស៊ីលីដាបានរក្សាការនាំមុខទី2របស់ខ្លួននៅលើផ្ទាំងផ្សារគោលដោយមានភាគហ៊ុនចំនួន 41,785 ដែលបានផ្លាស់ទូដៃក្នុងតម្លៃសរុប 76,000 ដុល្លារអាមេរិកដែលស្មើនឹង 39% នៃសកម្មភាពទីផ្សារនៅលើផ្ទាំងផ្សារគោលការកើនឡើងនៃសកម្មភាពទីផ្សារជុំវិញ DBD Engineering អាចត្រូវបានគេសន្មតថាជាលទ្ធផលនៃកិច្ចប្រជុំម្ចាស់ភាគហ៊ុនប្រចាំឆ្នាំលើកទី3របស់ក្រុមហ៊ុនដែលរួមមានការប្រកាសពីការបែងចែកភាគលាភសម្រាប់ឆ្នាំ2023ដល់ភាគទុននិកសាធារណៈថ្នាក់ A និងស្ថាបនិកម្ចាស់ភាគហ៊ុនថ្នាក់ B យោងតាមរបាយការណ៍បង្ហាញរបស់ក្រុមហ៊ុនប្រាក់ជាភាគលាភចំនួន 1.36,000 លានរៀលឬជាង 330,000 ដុល្លារអាមេរិកនឹងត្រូវបែងចែកដោយមានជាង 1,000 លានរៀលសម្រាប់ម្ចាស់ភាគហ៊ុនសាធារណៈនិង 285.6 លានរៀលសម្រាប់ជាម្ចាស់ភាគហ៊ុនជាស្ថាបនិកការទូទាត់ភាគលាភដែលជាការសម្រេចសម្រាប់ភាគទុននិកសាធារណៈថ្នាក់ A គឺមាន 27.75% ស្មើនឹង 166.6 រៀលក្នុងមីហ៊ុនខណៈដែលសមមាត្រទូទាត់សម្រាប់ម្ចាស់ភាគហ៊ុនថ្នាក់ B គឺ 7.36% ដែលស្មើនឹង 23.8 រៀលក្នុងមីហ៊ុនអត្រាប្តូរប្រាក់រៀលទៅដុល្លារអាមេរិកបានបន្តធ្លាក់ចុះមក 4,116 រៀលក្នុង1ដុល្លារខណៈសន្ទុះប្រាក់ដុល្លារអាមេរិកបានជួញដូរនៅ 105.25តម្លៃប្រេងបានឡើងថ្លៃបន្តិចកាលពីថ្ងៃអង្គារខណៈរដ្ឋបាលព័ត៌មានធម្មពលអាមេរិកបានបង្កើនការព្យាករណ៍កំណើនតម្រូវការប្រេងពិភពលោកសម្រាប់ឆ្នាំ2024នេះខណៈដែលអង្គការ OPEC បានរក្សាការព្យាករណ៍របស់ខ្លួនសម្រាប់កំណើនតម្រូវការប្រេងដ៏រឹងមាំក្នុងឆ្នាំ2024កិច្ចសន្យាអនាគតប្រេងឆៅ Brent បានកើនឡើង29សេនឬ 0.4% ដល់ 81.92 ដុល្លារអាមេរិកក្នុងមួយបារ៉ែលដែលបន្តការស្ទុះងើបឡើងវិញយ៉ាងខ្លាំង
ខណៈដែលការភ័យខ្លាចនៃការផ្គត់ផ្គង់លើសត្រូវបានធ្លាក់ចុះចាប់តាំងពីប្រិនបានបិទផ្សារនៅតម្លៃ 77.52 ដុល្លារក្នុងសប្តាហ៍មុនដែលជាកម្រិតទាបបំផុតចាប់តាំងពីខែកុម្ភៈមកយោងតាមក្រុមប្រឹក្សាមីសពិភពលោក World Gold Council បានឯកឧត្តមថាសិង្ហបុរីនឹងក្លាយទៅជាមជ្ឈមណ្ឌលមីសនៅមុខគេខណៈដែលការជួញដូរបានផ្លាស់ប្តូរមកកាន់តំបន់អាស៊ីអ្នកជំនាញបាននិយាយថាហេតុផលសំខាន់គឺថាការប្រើប្រាស់មាសក្នុងប្រទេសដែលមានសេដ្ឋកិច្ចកំពុងរីកចម្រើនធំធំគឺបានកើនឡើងហើយទីផ្សារភាគច្រើនគឺកំពុងតែប្រមូលផ្ដុំនៅតំបន់អាស៊ីមាសជួញដូរភ្លាមៗ Spot Gold កំពុងជួញដូរនៅលើតម្លៃ 2,300 ដុល្លារអាមេរិកក្នុងមួយអោនដែលបានកើនឡើងប្រហែល 12% តាំងពីដើមឆ្នាំ2024មកនៃវិភាគបាននិយាយថាទំនុកចិត្តទាបនៅក្នុងជំរើសវិនិយោគផ្សេងៗទៀតដូចជាអចលនទ្រព្យនិងភាគហ៊ុនគឺជាកត្តានៅពីក្រោយនៃការកើនឡើងតម្រូវការមាសផងដែរភាគហ៊ុនរបស់ក្រុមហ៊ុន Apple បានកើនឡើងជាង 7% ដល់កម្រិតខ្ពស់កាលពីថ្ងៃអង្គារដែលស្ទើរតែទទួលបានមកវិញនៅមកុដរបស់ខ្លួនក្នុងនាមជាក្រុមហ៊ុនដែលមានតម្លៃខ្ពស់បំផុតរបស់ពិភពលោកពីក្រុមហ៊ុន Microsoftនេះគឺមួយថ្ងៃបន្ទាប់ពីក្រុមហ៊ុន Apple បានបង្ហាញមុខងារ AI ថ្មីរបស់ខ្លួនដែលអាចនឹងជំរុញតម្រូវការ iPhone ឡើងវិញ S&P 500បានកើនឡើង 14.53 ពិន្ទុឬ 0.3% ដល់ 5,375.32 សន្ទុះ Dow Jones Industrial Average បានធ្លាក់ចុះ 120.62 ពិន្ទុឬ 0.3% ដល់ 38,747.42 អរគុណសម្រាប់ការទស្សនានេះគឺជាបច្ចុប្បន្នភាពទីផ្សារប្រចាំថ្ងៃរបស់ BTV Cambodia